ូមស្វាគមន៍ចំពោះការចូលទស្សនាវីដេអូរបស់ខ្មែរ Writing ពេលនេះយើងជួបគ្នាជាបន្តទៅទៀតដោយសិក្សាទៅលើតែងសេចក្តីប្រធានបញ្យលមួយទៀតដែលប្រធាននៅក្នុងថ្ងៃនេះគេដាក់ថាឲ្យតែខំរៀននិងខំរកពិតជាអាចរស់ប្រកបដោយភាពថ្លៃថ្នូរមិនខានអញ្ចឹងនេះប្រធានតាក់ទងជាមួយនឹងការអប់រំតាក់ទងជាមួយនឹងការប្រឹងរៀនតាក់ទងជាមួយនឹងការប្រឹងរកហើយប្រធានមួយនេះក៏ធ្លាប់មានអ្នកសិក្សារបស់យើងបានសំណុំពរមកកាន់ខ្មែរ Writing ដូចគ្នាដោយគាត់សំណុំពរតាក់ទងជាមួយនឹងការខំរៀនហើយនឹងខំរកនេះធ្វើឲ្យជីវិតមានអញ្ចឹងអានេះគឺវាបហៈបហែគ្នាដែរគ្រាន់តែថាប្រធាននេះគេដាក់ថាពិតជាអាចរស់ប្រកបដោយភាពថ្លៃថ្នូរមិនខានអញ្ចឹងឥឡូវនេះយើងចង់ដឹងថាតើប្រធានមួយនេះគេអធិប្បាយយ៉ាងណានោះមានតែទៅសិក្សាទាំងអស់គ្នាដូចតទៅឥឡូវនេះយើងបានមកដល់ហើយយើងមើលប្រធានចាស់ចាស់តែងទូនមានថាឲ្យតែខំរៀននិងខំរកពិតជាអាចរស់ប្រកបដោយភាពថ្លៃថ្នូរមិនខានចូលអធិប្បាយស្រាយពន្យល់ឲ្យបានពឹស្ដាអញ្ចឹងពាក្យថាឲ្យបានពឹស្ដានេះមានន័យថាបើសិនជាយើងអធិប្បាយបានច្រើនអានឹងរឹតតែល្អអញ្ចឹងយើងមើលពាក្យកន្លឹះសិនទាក់ទងជាមួយនឹងខំរៀនយើងដឹងហើយគឺប្រឹងរៀនខំរកគឺយើងព្យាយាមរកឬក៏ប្រឹងរកពិតជាអាចរស់នៅប្រកបដោយភាពថ្លៃថ្នូរមិនខានពាក្យថាភាពថ្លៃថ្នូរនេះគឺសំដៅទៅលើការរស់នៅដែលមានឧត្តមភាពឬក៏ថាមានគេទទួលស្គាល់ឬក៏ឲ្យតម្លៃអញ្ចឹងបន្តអំពីយើងបានដឹងអត្ថន័យនៃប្រធាននឹងរួចហើយយើងចាប់ផ្ដើមចូលទៅមើលសេចក្តីអធិប្បាយទាំងអស់គ្នាពោលគឺមើលត្រង់ចំណុចសេចក្តីផ្ដើមសច្ចភាពនេះមនុស្សឲ្យតែខំព្យាយាមតស៊ូពិតជាអាចបានរីកចម្រើនពុំខានមនុស្សខំរិះរកគ្រប់មធ្យោបាយដើម្បីរស់បានរុងរឿងជុំវិញបញ្ហានេះមានពំនោលមួយឃ្លាបានលើកឡើងថាឲ្យតែខំរៀននិងខំរកពិតជាអាចរស់ប្រកបដោយភាពថ្លៃថ្នូរមិនខានតើការលើកឡើងខាងលើនេះមានខ្លឹមសារបែបណាខ្លះយើងឃើញថានៅក្នុងសេចក្តីផ្ដើមនេះខ្លីល្មមទេប៉ុន្តែមិនមែនថាខុសនោះឡើយដោយសារតែនៅក្នុងលំនាំបញ្ហានេះគេនិយាយទាក់ទងជាមួយនឹងការព្យាយាមតស៊ូយ៉ាងកណ្ណាការព្យាយាមតស៊ូវាទាក់ទងជាមួយនឹងខំរៀនហើយនឹងខំរកនេះឯងអញ្ចឹងមានន័យថាខ្លីប៉ុន្តែលំនាំបញ្ហាហើយនឹងចំណូលបញ្ហានេះគឺវាមានភាពទាក់ទងគ្នាឥឡូវយើងចាប់ដើមចូលទៅដល់ទួសេចក្តីមួយកថាខណ្ឌដំបូងនេះឃ្លាភ្ជាប់សេចក្តីបញ្យលពាក្យឬឃ្លាគន្លឹះនិងបញ្យលនៃរបស់ប្រធានមុននឹងធ្វើការបកស្រាយពំនោលខាងលើនេះឲ្យបានច្បាស់លាស់គ្រប់គ្រាន់នៃសេចក្តីត្រូវយល់នៃរបស់កន្សំពាក្យគន្លឹះជាមុនសិនខំរៀនមានន័យថាខំរៀនសូត្រទាំងចំណេះដឹងនិងចំណេះធ្វើរីឯខំរកគឺខំរកស៊ីដោយឡែករស់ក្នុងភាពថ្លៃថ្នូរសំដៅដល់ការរស់ដោយប្រពៃរស់ដោយសុភមង្គលដូចនេះអត្តន័យប្រធានមានន័យយ៉ាងខ្លីថាឲ្យតែខិតខំរៀនសូត្រខំរកស៊ីពិតជាអាចរស់ក្នុងភាពថ្លៃថ្នូរជាក់ជាពុំខានឡើយអញ្ចឹងយើងឃើញថាមួយកថាខណ្ឌដំបូងនៃទួសេចក្តីនេះគឺមានទាំង3ផ្នែករួចមកហើយយើងចាប់ផ្ដើមចូលទៅដល់ការបកស្រាយប្រធានដែលជាកន្លែងសំខាន់បំផុតនៅក្នុងទួសេចក្តីហ្នឹងមានន័យថាយើងត្រូវតែលើកយកនៅគំនិតសំខាន់ក៏ដូចជាឧទាហរណ៍នឹងឯងមកបញ្ជាក់ឬក៏ធ្វើឲ្យអ្នកអាននឹងឯងយល់អំពីខ្លឹមសាររបស់ប្រធានកាន់តែច្បាស់ឡើងយើងអានទាំងអស់គ្នាផ្អែកតាមខ្លឹមសារប្រធានខាងលើនេះយើងអាចដឹងបានថាដោយឆ្លងកាត់បទពិសោធន៍ក្នុងជីវភាពរស់នៅក្នុងការងារក្នុងធម្មជាតិទើបមានការលើកឡើងជាប្រធានបទដើម្បីជាគតិអប់រំទូន្មានប្រៀនប្រដៅដល់អនុជនជំនាន់ក្រោយឲ្យមានការយល់ដឹងពីវិធីនៃការបង្កើនចំណេះដឹងទូទៅពីហេតុផលផ្សេងៗនិងពីតម្លៃនៃការសិក្សារៀនសូត្រជាការពិតណាស់ឲ្យតែខំរិះរៀន
ទាំងចំណេះដឹងទូទៅទាំងវិទ្យាសាស្ត្រសង្គមទាំងវិទ្យាសាស្ត្រពិតនាំឲ្យមានការយល់ដឹងទូលាយកាលណាបើមានចំណេះដឹងហើយបើមានចំណេះធ្វើទៀតពោលគឺមានជំនាញច្បាស់លាស់ធ្វើឲ្យយើងអាចប្រកបរបរតាមសមត្ថភាពខ្ពស់កាលណាយើងមានសមត្ថភាពខ្ពស់នាំឲ្យជីវិតរបស់យើងរស់នៅដោយភាពងាយស្រួលមួយវិញទៀតបើសិនជាយើងខិតខំរិះរៀនហើយខិតខំរិះរកទៀតនោះគឺកាន់តែប្រសើរបើយើងខិតខំរិះរកក្នុងនោះបើយើងខំតស៊ូរកស៊ីច្បាស់ជាធ្វើឲ្យមុខរបររបស់យើងរីកចម្រើនបើយើងខិតខំរកស៊ីដោយសុចរិតនោះនាំឲ្យគ្មានទំនាស់ក្នុងមុខរបរជាហេតុធ្វើឲ្យរីកចម្រើនទ្រព្យសម្បត្តិក្នុងនោះបើយើងឆ្លោះបញ្ចាំងតាមរយៈស្នាដៃអក្សរសិល្ប៍ខ្មែរយើងវិញពិសេសរឿងកូលាបប៉ៃលិនយើងឃើញថាចៅចិត្តខំរៀនឲ្យមានចំណេះដឹងមានការយល់ដឹងពីការងារច្រើនទាំងការងារជីកត្បូងទាំងការបើកឡានទាំងការងារប្រចាំថ្ងៃទើបធ្វើឲ្យមានការចាប់អារម្មណ៍ពីលោកលួងរតនសម្បត្តិនិងខុននារីជាពិសេសចៅចិត្តមានចំណេះធ្វើសមស្របហើយថែមទាំងខំតស៊ូក្នុងការងារថែមទៀតទើបធ្វើឲ្យគេរស់ដោយភាពថ្លៃថ្នូរពលគឺចៅចិត្តคล้ายខ្លួនជាស្វាមីនាងខុននារីនិងធ្វើការងារស្នងលោកលួងរតនសម្បត្តិថែមទៀតផងមួយវិញទៀតរឿងព្រះអាទិត្យថ្មីរះលើផែនដីចាស់យើងឃើញថាសំមានការយល់ដឹងពីជីវិតជាកម្មករនិងជាកសិករទើបគាត់ហ៊ានបដិសេធលុយ500រៀលរបស់លោករដ្ឋមន្ត្រីក្មេងនិងត្រូវបានប្រជាជនបោះឆ្នោតជ្រើសតាំងជាគណៈកម្មការឃុំក្នុងសម័យសង្គមរះនិយមមួយវិញទៀតការព្យាយាមរបស់ទូអង្គសំក្នុងមុខរបរកសិកម្មនាំឲ្យសំក្លាយជាកសិករគំរូដោយហេតុថាសំជាបុគ្គលដែលមានចំណេះដឹងហើយខិតខំរកស៊ីដោយសុចរិតទៀតនោះធ្វើឲ្យសំរស់ស្រួលអាចកែប្រែជីវភាពរបស់គេឲ្យកាន់តែប្រសើរឡើងដោយឡែករឿងតេជោយ៉តដោយសារតែមានការយល់ដឹងច្រើនពីក្បួនតម្រាពិជីសង្គ្រាមទើបតេជោយ៉តអាចដឹកនាំតបបង្ក្រាបឆ្លើយសឹកសៀមបានជោគជ័យពិសេសអាចធ្វើឲ្យគាត់រកឃើញសត្រូវក្រោយខ្នងទៀតផងទីបំផុតតេជោយ៉តរស់នៅដោយភាពសុខសាន្តនិងបានក្លាយជាស្វាមីរបស់ជំទាវស្រែនថែមទៀតលើសពីនេះតាមរយៈរឿងរាមកេរ្តិ៍យើងឃើញថាព្រះរាមមានកេរ្តិ៍ឈ្មោះល្បីល្បាញដោយសារតែព្រះអង្គមានថ្វីដៃក្នុងការលើកធ្នូកៅតនសហស្ថាមនិងបង្ក្រាបពួកអសុរៈដែលតំណាងសភាវៈអាក្រក់ព្រះអង្គមានចំណេះដឹងខ្ពង់ខ្ពស់ដោយបានរៀនចប់គម្ពីរវេទជាមួយឥសីពិស្វាមិត្ររហូតចេះចាំដោយការទន្ទេញផ្ទាល់ពីគ្រូយើងឃើញថាដែលខំអធិប្បាយទាំងអម្បាលម៉ានមកនេះទាំងការលើកឧទាហរណ៍នៅក្នុងសង្គមនិងការលើកឧទាហរណ៍នៅក្នុងអសរសិល្ប៍មកបញ្ជាក់នោះគឺដើម្បីឲ្យឃើញថាការដែលខំប្រឹងរៀននិងខំប្រឹងរកគឺធ្វើឲ្យអ្នកនោះអាចរស់នៅក្នុងភាពថ្លៃថ្នូរបានបន្ទាប់អំពីការបកស្រាយប្រធានរួចមកយើងចាប់ផ្ដើមសរុបសេចក្តីគឺសរុបទៅអ្វីដែលយើងបានបកស្រាយរួចមកអំបញ្ញមិញនេះដើម្បីឲ្យអ្នកអាននឹងគេយល់កាន់តែច្បាស់ថាដែលយើងខំបកស្រាយរួចមកនឹងយើងចង់និយាយអីឲ្យពិតប្រាកដយើងអានទាំងអស់គ្នាសរុបសេចក្តីមកបើបុគ្គលមានការខិតខំរិះរៀនសូត្រមានការខិតខំរិះរកស៊ីនោះពិតជាអាចរស់នៅក្នុងភាពថ្លៃថ្នូរប្រកបដោយឧត្តមភាពជាជាពុំខានឡើយតែដើម្បីឲ្យមានសុភមង្គលក្នុងជីវិតត្រូវរៀនសូត្រភ្ជាប់សីលធម៌រកស៊ីដោយសុចរិតចេះរៀបរឹកឲ្យចេះរស់ក្នុងសីលធម៌ខ្ពស់និងមានការថែទាំសុខភាពឲ្យបានល្អថែមទៀតទើបជាការប្រសើរអញ្ចឹងនេះគឺយើងសរុបទៅលើអ្វីដែលយើងបាននិយាយរួចមកអំបញ្ញមិញហើយនោះអត់ពិបាកបន្ថែមទេយើងចាប់ផ្ដើមចូលទៅមើលការវាយតម្លៃប្រធាននៃការបញ្ចេញនៅទស្សនៈផ្ទាល់ខ្លួន
ត្រង់ចំណុចនេះគឺជាការបញ្ចប់សេចក្តីនៅក្នុងសេចក្តីបញ្ចប់នេះគឺយើងសរសេរតែមួយកថាខណ្ឌទេត្បិតតែថាវាមានពីរផ្នែកក៏ពិតមែន។ឥឡូវយើងអានទាំងអស់គ្នាឆ្លងតាមការបកស្រាយអធិប្បាយពន្យល់ខាងលើរួចមកយើងអាចសន្និដ្ឋានបានថាពំនោលខាងលើនេះពិតជាមានខ្លឹមសារល្អក្នុងការអប់រំមនុស្សទូទៅឲ្យស្គាល់ពីតម្លៃនៃការខិតខំព្យាយាមរៀនសូត្រនិងបំពេញការងារផ្សេងៗដើម្បីប្រយោជន៍និងកេរ្តិ៍ឈ្មោះ។ដូចនេះក្នុងនាមជាមនុស្សយើងក៏បីខិតខំព្យាយាមរៀនសូត្រឲ្យមានទាំងចំណេះដឹងនិងចំណេះធ្វើមានសីលធម៌រស់នៅល្អនិងចេះរួមរស់សម្របសម្រួលក្នុងសង្គមប្រកបដោយសន្តិសហវិជ្ជមាន។អញ្ចឹងតាកតងជាមួយនឹងសំណេរមួយនេះយើងឃើញថាត្រឹមត្រូវទៅតាមគម្រោងតែងជាពិសេសការចុះបន្ទាត់ក៏បានត្រឹមត្រូវហើយមួយវិញទៀតការអធិប្បាយនឹងក៏សមស្របទៅតាមប្រធានដែលបានលើកឡើងមកផងដែរសង្ឃឹមថាបងប្អូនដែលមើលវីដេអូនេះនឹងបានជាចំណេះដឹងបទពិសោធន៍ខ្លះនៅក្នុងការសរសេរតែងសេចក្តីអញ្ចឹងបន្តអំពីទស្សនាវីដេអូនេះរួចមកប្រសិនបើបងប្អូនមានជាមតិអីត្រូវលើកឡើងសូមលើកឡើងដាក់នៅខាងក្រោមវីដេអូនេះចុះហើយមួយវិញទៀតប្រសិនបើមានការខុសឆ្គងសូមខន្តីអធិស្ឋានអញ្ចឹងវីដេអូនេះក៏ដល់ទីបញ្ចប់ហើយសូមអរព្រះគុណនិងអរគុណណាស់សម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយជាបន្តទៀត។